្រុមអ្នកតស៊ូមតិបានច្រានចោលការលើកឡើងរបស់ប្រមុខរដ្ឋាភិបាលប្រទេសកម្ពុជាលោកហ៊ុនសែនដែលបានអះអាងថាជំនួយរបស់មិត្តចិនអាចជួយពង្រឹងឯករាជ្យភាពប្រទេសកម្ពុជានោះគឺជាការនិយាយខុសពីការពិតនៃខ្លឹមសារឯករាជ្យភាពជាតិទាំងស្រុងប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោកម៉ែនណាតបានរិះគន់ប្រមុខរដ្ឋាភិបាលប្រទេសកម្ពុជាដែលបានថ្លែងកាលពីថ្ងៃទី6ខែកក្កដាឆ្នាំ2021នេះនៅក្នុងកិច្ចប្រជុំកំពូលថ្នាក់ដឹកនាំបកកុម្មុយនីស្តចិននិងបកនយោបាយលើពិភពលោកថាជំនួយចិនមិនត្រឹមតែជួយដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងការកាត់បន្ថយភាពក្រីក្រប៉ុណ្ណោះទេក៏ប៉ុន្តែក៏បានជួយកម្ពុជាក្នុងការពង្រឹងនៅឯករាជ្យភាពខាងនយោបាយទៀតផងលោកហ៊ុនសែនបញ្ជាក់ថាប្រទេសតូចតាចនិងប្រទេសក្រីក្រត្រូវការឯករាជ្យភាពរបស់ខ្លួនដើម្បីជៀសវាងនៅការបង្កប់បញ្ជានិងការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងពីបរទេសខាងក្រៅទោះជាយ៉ាងណាក៏ដោយប្រធានក្រុមប្រឹក្សាពិភាក្សានៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យលោកម៉ែនណាតប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃទី7ខែកក្កដានេះថាឯករាជ្យភាពជាតិរបស់កម្ពុជាមិនអាចកើតមានដោយសារតែជំនួយរបស់បរទេសនោះទេតែផ្ទុយទៅវិញឯករាជ្យភាពជាតិគឺពឹងតែទៅលើការអនុវត្តផ្លូវច្បាប់និងភាពខ្លាំងរបស់កម្ពុជាខ្លួនឯងប៉ុណ្ណោះលោកអះអាងថាបើកម្ពុជានៅតែស្រេកឃ្លានជំនួយបរទេសដោយគ្មានគោលការណ៍ច្បាស់លាស់នឹងភាពរឹងមាំដោយលោកហ៊ុនសែនគឺសប្តាហ៍នេះមិនមែនត្រឹមតែវាបង្ហាញពីភាពគ្មានឯករាជ្យភាពប៉ុណ្ណោះទេប៉ុន្តែបានបញ្ជាក់យ៉ាងច្បាស់ថារដ្ឋាភិបាលមួយនេះកំពុងតែបំផ្លាញឯករាជ្យរបស់ខ្លួនក្រោមជំនួយប្រកបដោយល្បិចកលទាំងនោះទៅវិញលោកបញ្ជាក់ថាកម្ពុជាមិនអាចពឹងចិនឬប្រទេសណាមួយឲ្យជួយផ្ដល់ភាពឯករាជ្យឲ្យខ្លួនបានទេក្រៅតែពីការពឹងខ្លួនឯងដោយការរឹតចំណងការទូតឲ្យបានល្អមិនធ្វើជាទាសករឲ្យបរទេសប្រទេសកុម្មុយនីសឬប្រទេសសេរីណាមួយឡើយហើយក៏មិនបង្កសត្រូវជាមួយប្រទេសទាំងនោះដែរប៉ុន្តែត្រូវអនុវត្តតាមច្បាប់អន្តរជាតិដូចជាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសដើម្បីការពារការរំលោភបំពានពីបរទេសជិតខាងតាមគ្រប់រូបភាពទោះទើបកម្ពុជាមានឯករាជ្យភាពជាតិឋិតថេរជារៀងរហូតទាក់ទងនឹងបញ្ហានេះកាលពីថ្ងៃទី20ខែឧសភាឆ្នាំ2021លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ធ្លាប់បានអះអាងក្នុងសន្និសីទអន្តរជាតិលើកទី26ស្ដីអំពីអនាគតរបស់អាស៊ីថាបើមិនអោយរដ្ឋាភិបាលកម្ពុជាទៅពឹងមហាអំណាចចិនតើអោយកម្ពុជាទៅពឹងបរទេសមួយណាខណៈប្រទេសចិនបានផ្ដល់ជំនួយជាច្រើនដល់កម្ពុជាក្នុងបច្ចុប្បន្ននេះទោះជាយ៉ាងណាក៏ដោយក្នុងជំនួបរវាងលោកហ៊ុនសែននិងអនុរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកអ្នកស្រី Wendy Sherman កាលពីថ្ងៃទី1ខែមិថុនាឆ្នាំ2021បាទអ្នកស្រីបានរំលឹករដ្ឋាភិបាលប្រទេសកម្ពុជាថាបើកម្ពុជាមិនរក្សាជំហររបស់ខ្លួនឲ្យបានច្បាស់លាស់ទេនោះគឺមានន័យថាកម្ពុជាកំពុងមើលស្រាលអធិបតេយ្យភាពនិងឯករាជ្យភាពរបស់ខ្លួនឯងហើយក៏ជាការបង្កឲ្យមានការគំរាមកំហែងដល់សន្តិសុខក្នុងតំបន់និងប៉ះពាល់ជាអវិជ្ជមានដល់ទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកផងដែរជុំវិញបញ្ហានេះរដ្ឋមន្ត្រីការពារជាតិអាមេរិកលោក Mark Esther បានលើកឡើងក្នុងកិច្ចពិភាក្សាតាមបណ្ដាញអ៊ីនធឺណិតដែលរៀបចំដោយវិទ្យាស្ថានអន្តរជាតិសម្រាប់ការសិក្សាយុទ្ធសាស្ត្រកាលពីចុងខែកក្កដាឆ្នាំ2021ឆ្នាំ2020ថាកសុំកម្ពុជាកុំនៅក្រោមឥទ្ធិពលចិនបន្តទៅទៀតព្រោះបញ្ហានេះនឹងនាំឲ្យកម្ពុជាបាត់បង់អធិបតេយ្យជាតិនិងឯករាជ្យភាពរបស់ខ្លួនទាំងស្រុងជាមិនខានក្រុមអ្នកឃ្លាំមើលសង្គមអះអាងថាបើកម្ពុជានៅតែជាប្រទេសទន់ខ្សោយកុំថាឡើយនិយាយអំពីឯករាជ្យអព្យាក្រឹតនិងអធិបតេយ្យជាតិសំបីតែសម្ពះសុំសន្តិភាពពីគេក៏មិនប្រកាសថាគេឲ្យកម្ពុជាបានសុខដែរដូច្នេះដើម្បីឲ្យកម្ពុជាខ្លាំងកម្ពុជាត្រូវតែធ្វើឲ្យប្រព័ន្ធច្បាប់ខ្លាំងសេដ្ឋកិច្ចខ្លាំងនិងនយោបាយការទូតខ្លាំងជាដើមនោះទើបកម្ពុជាអាចនិយាយអំពីឯករាជ្យអព្យាក្រឹតនិងអធិបតេយ្យជាតិដោយស្មើមុខជាមួយប្រទេសជិតខាង Thank you.